ទៅថាងលោកពៅសួរថាកាយទុច្ចរិត3ហ្នឹង3ជាអីហ្នឹងហើយ3កូនឬក៏ពោកូនឬមួយក៏3ដៃអាហ្នឹងមិនមែន3ចុងទេណាញាតិញោមណាហ្នឹងណាកាយទុច្ចរិត3ហ្នឹងគឺព្រះអង្គសំដែងយកនៅក្នុងផ្លូវធម៌ហ្នឹងគឺសំដៅទៅលើការប្រព្រឹត្តអាក្រក់ដោយកាយណាមាន3ទី1ណាព្រះសម្មាសម្ពុទ្ធហ្នឹងគឺមិនឲ្យយើងណាបៀតបៀនណាឬក៏សម្លាប់នៅអាយុជីវិតសត្វញាតិញោមណានឹងទី1ណាកាយទុច្ចរិត3នឹងទី1គឺមិនឲ្យយើងបៀតបៀនសត្វមិនឲ្យយើងសម្លាប់សត្វណាហើយមិនសំបីតែសត្វទេសំបីតែមនុស្សក៏ដោយក៏រាប់ចូលដែរហ្នឹងហើយទាំងជីវិតមនុស្សណាទាំងជីវិតសត្វហ្នឹងហើយណាអញ្ចឹងជីវិតនឹងគឺសំដៅយកទាំងជីវិតមនុស្សជីវិតសត្វណាហើយមានញាតិញោមខ្លះទៅគាត់ថាអញ្ចេះទៀតណានឹងគាត់ថាមិនឲ្យយើងសម្លាប់សត្វមិនឲ្យយើងបៀតបៀនសត្វហ្នឹងអាហ្នឹងទួលសត្វធំធំឯងណាដូចជាសត្វមួនសត្វទាជ្រូកឆ្កែឆ្មាគោក្របីដំរីសេះអីចឹងទៅអាហ្នឹងបានគេមិនឲ្យសម្លាប់ក៏ប៉ុន្តែដូចជាសត្វតូចតូចហ្នឹងណាមានសត្វមូសណាសត្វសម៉ោចសត្វទាំងអាសត្វសុចអីអាទូជួយហ្នឹងគឺយើងសម្លាប់ទៅមិនបានទេមានញាតិញោមខ្លះគាត់និយាយអញ្ចឹងណាញាតិញោមណាអញ្ចឹងអត់ប៉ិតទេណានឹងព្រះដើមមានពភៈព្រះអង្គទ្រង់ត្រាស់សម្ដែងថាការមិនអោយបៀតបៀនសត្វមិនអោយសម្លាប់សត្វហ្នឹងគឺលោកសម្ដៅយកជីវិតសត្វផងជីវិតមនុស្សផងណាហើយសត្វហ្នឹងគឺអត់មានអត់មានគិតថាអូណាសត្វធំធំហ្នឹងគឺសម្លាប់បានហ្នឹងណាសម្លាប់មិនបានណាសត្វធំធំគោក្របីអីហ្នឹងសម្លាប់បានទេណាហើយសត្វមូសសត្វរុយសត្វសម្មោចអីទូជួយអានឹងសម្លាប់បានព្រោះសត្វវាទូជួយព្រះអង្គមិនដែលសម្ដែងចឹងទេណាញាតិញោមណាព្រះអង្គគួរណាលោកប្រាប់ថាយើងមិនឲ្យយើងនឹងឯងបៀតបៀននៅអាយុជីវិតសត្វនិងមនុស្សអញ្ចឹងគឺលោកសម្ដៅយកអាយុជីវិតហ្នឹងគឺសម្ដៅយកសត្វទូទៅណាទាំងសត្វតូចសត្វធំនិយាយរួមសត្វប៉ុណ្ណាក៏ដោយឲ្យតែមានជីវិតឃើញទេណាអញ្ចឹងមិនឲ្យយើងបៀតបៀនមិនឲ្យយើងសម្លាប់ហ្នឹងហើយហើយអ្នកដែលបៀតបៀនសត្វណាអ្នកដែលសម្លាប់សត្វណោះកើតជាតិណាណាឈឺច្រើនញាតិញោមណាព្រះអង្គសម្ដែងថាអ្នកដែលឈឺច្រើននឹងមកពីយើងបៀតបៀនសត្វសម្លាប់សត្វហ្នឹងហើយយើងដាច់នៅបាណាតិបាតហ្នឹងហ្នឹងហើយអញ្ចឹងណាកុំតូចចិត្តល្អិតទ្រូងអីអារឿងខ្លួនឯងកើតមកមានជំងឺច្រើនញាតិញោមខ្លះទៅថាអឺដីកូនហើយខ្ញុំកណាឈឺច្រើនណាស់ហ្នឹងហើយឈឺនេះឈឺនោះហ្នឹងហើយខុសគេខុសឯងញាតិញោមហ្នឹងហើយខុសគេខុសឯងអញ្ចឹងកុំតូចចិត្តអីអាហ្នឹងមកពីកម្មចាស់ឲ្យផលទេណាហ្នឹងហើយកម្មចាស់របស់យើងហ្នឹងមកពីយើងនឹងឯងបៀតបៀនសត្វហ្នឹងហើយយើងសម្លាប់សត្វហ្នឹងព្រះអង្គសម្ដែងអញ្ចឹងអ្នកដែលមានជំងឺមានអាពាធអីច្រើនហ្នឹងមកពីយើងបៀតបៀនសត្វយើងសម្លាប់សត្វហ្នឹងឯងឃើញទេណាអញ្ចឹងបើញាតិញោមចង់បានសុខចូលកុំទៅធ្វើទុកដាក់អ្នកដទៃណាប៉ុន្តែមនុស្សយើងអត់អញ្ចឹងទេណាសុខចិត្តទៅបំផ្លាញសេចក្តីសុខរបស់សត្វគឺដើម្បីសេចក្តីសុខរបស់ខ្លួនឯងញាតិញោមពិចារណាមើលហ្នឹងហើយណាអញ្ចឹងបានថាណាមនុស្សយើងហ្នឹងគឺអញ្ចឹងឯងការប្រព្រឹត្តការធ្វើហ្នឹងញាតិញោមហ្នឹងហើយឃើញទេណាទៅបំផ្លាញសេចក្តីសុខរបស់សត្វណាឧទាហរណ៍ថាសត្វស្វា
ឧទាហរណ៍ថាសត្វមួនសត្វទាគ្នាក៏មានកូនមានអីដូចតែយើងដែរនឹងទៅបំផ្លាញចក្តីសុខរបស់គេដើម្បីតែសុខខ្លួនឯងញាតិញោមពិចារណាមើលតើសត្វគ្នាចង់បានសុខអីចង់នឹងចង់បានសុខដូចតែយើងដែរនឹងហ្នឹងប៉ុន្តែគាត់ថាគ្នាមិនចេះនិយាយគ្នាមិនចេះស្ដីភាសាមនុស្សហ្នឹងហើយណាបើសត្វនឹងចេះនិយាយភាសាមនុស្សនឹងម្លេះសត្វនឹងនិយាយបង្កថាអើយម្ចាស់ហើយកុំសម្លាប់ខ្ញុំកុំវាយខ្ញុំអីអីចឹងទៅហ្នឹងប៉ុន្តែវាមិនចេះនិយាយក៏ប៉ុន្តែអារឿងណាសេចក្តីសុខរឿងអីហ្នឹងគឺគ្នាចង់បានដូចតែមនុស្សដែរទេណាអញ្ចឹងកុំបៀតបៀនគេញាតិញោមណាអឺញាតិញោមយាយយាយតាតាញាតិពធូនឹងទាំងអស់គ្នានឹងណោះហ្នឹងហើយណាដែលស្ដាប់តាមវត្តជុរត់យោមញ៉េអីអីហ្នឹងកុំបៀតបៀនគេកុំសម្លាប់គេណាហើយយើងណាទោសនៃការសម្លាប់គេទោសនៃការបៀតបៀនគេហ្នឹងហើយដែលធ្វើឲ្យយើងចាស់ទៅយើងឈឺនឹងឯងណាឈឺជាកែឈឺជាគួងឈឺអីអីគ្រប់បែបយ៉ាងអាហ្នឹងមកពីយើងកាលនៅក្មេងក្មេងហ្នឹងញាតិញោមហ្នឹងហើយយើងសម្លាប់ហ្នឹងហើយប៉ុន្តែណាមិនសំបីតែញាតិញោមឯងសំបីតែអាត្មាហ្នឹងក៏ធ្លាប់ដែរកាលនៅប្រសក់តូចតូចជាប្រសាអាសត្វចង្រិតដែរញាតិញោមហ្នឹងហើយញាតិញោមនៅភ្នំពេញហ្នឹងស្គាល់សត្វចង្រិតទេញាតិញោមអើយណាអឺញាតិញោមហ្នឹងហើយស្គាល់សត្វចង្រិតទេអាចង្រិតដងចង្រិតអីហ្នឹងណាហ្នឹងហើយនៅអាយុ8ឆ្នាំ10ឆ្នាំឯហ្នឹងអូយបាយទេនឹងដើរចិច្ចដើរអីនឹងធ្លាប់ដែរតាហ្នឹងអញ្ចឹងណាសត្វតែយើងធ្លាប់ប្រព្រឹត្តលត់ធ្វើក៏ប៉ុន្តែបើយើងដឹងថាទោសនៃការសម្លាប់សត្វណាវាបានផលណាយ៉ាងណាយ៉ាងណីដូចថ្មបានបកមិញហ្នឹងគឺយើងគូវាចាចោលចាញ់ណាញាតិញោមហ្នឹងហើយណាពោះគេថាមនុស្សយើងប្រសិនណាបើដឹងថាខ្លួនឯងខុសហើយប្រព្រឹត្តល្អអានឹងគេសរសើរញាតិញោមណាក៏ប៉ុន្តែបើដឹងថាខ្លួនឯងខុសហើយរឹតតែប្រព្រឹត្តទៅទៀតអានឹងគេមិនសរសើរទេគេដាក់បតិចប្រដាសាយើងទៀតនឹងយ៉ាងណាមិញកាលយើងមើលពីក្មេងក្មេងនោះហ្នឹងមិនសំបីតែញាតិញោមទេអាត្មាក៏ចឹងញោមក៏ចឹងដែរយើងនៅពីក្មេងក្មេងអាយុ10ឆ្នាំពី10ឆ្នាំយើងមិនទាន់ស្គាល់ថាបន់នឹងយ៉ាងម៉េចបាបនឹងយ៉ាងម៉េចណាអញ្ចឹងបានយើងសម្លាប់សត្វនឹងឯងក៏ប៉ុន្តែនៅពេលនេះយើងអាយុចាស់ចាស់ហើយធំធំហើយយើងដឹងថាអូទោសនៃការសម្លាប់សត្វហ្នឹងណែវាធ្វើឲ្យខ្លួនយើងឈឺវាធ្វើឲ្យខ្លួនឯងអាយុខ្លីនេះឃើញណែអញ្ចឹងយើងវាចាចោលចាញ់ឈប់ប្រព្រឹត្តចូលប្រព្រឹត្តនៅកុសលធម៌ណាទាំងអស់គ្នាញាតិញោមណាហ្នឹងហើយចាំពេលហ្នឹងទៅកុំប្របៀតបៀនសត្វកុំសម្លាប់សត្វអីទៀតណាញាតិញោមហ្នឹងហើយកុំបៀតបៀនគេហ្នឹងអញ្ចឹងអ្នកដែលបៀតបៀនគេសម្លាប់គេហ្នឹងឃើញទេញាតិញោមហ្នឹងហើយណាកើតមកនឹងអាយុខ្លីឈឺច្រើនអីច្រើនហ្នឹងមកពីយើងបៀតបៀនគេហ្នឹងអញ្ចឹងបានញាតិញោមខ្លះញាតិញោមខ្លះទៅគាត់អត់ជឿគាត់ថាវាមិនដែលទេណាមនុស្សយើងឲ្យតែចាស់ទៅវាឈឺទាំងអស់តែគ្នាហ្នឹងណាមានញាតិញោមខ្លះគាត់តវ៉ាអញ្ចឹងហ្នឹងហើយគាត់ថាវាមិនមែនចង់ទេដៃកូនអើយហ្នឹងហើយណាមនុស្សយើងតទៅចាស់ទៅវាឈឺហើយអត់ទេណាញាតិញោមណាញាតិញោមពិចារណាមើលយើងប្រៀបធៀបក៏ដូចជាយើងគិតមើលថាញាតិញោមចាស់ចាស់នៅស្រុកយើងអាយុ60ឆ្នាំមានប្រមាណអ្នកអាយុ70ឆ្នាំមានប្រមាណអ្នកអាយុ80ឆ្នាំមានប្រមាណអ្នកអញ្ចឹងមនុស្សដែលមានអាយុ60ឆ្នាំឧទាហរណ៍ថាមាន10អ្នកអញ្ចឹងអាយុ60ឆ្នាំ10អ្នក80ឆ្នាំ10អ្នក90ឆ្នាំ10អ្នក
អញ្ចឹងមិនពិតប្រាកដថាគេអាយុ80ឆ្នាំទាំង10ហ្នឹងគេឈឺទាំង10ទេណាអាត្មាធ្លាប់ឃើញបទួលភ្នែកញាតិញោមណាណាខ្លះហ្នឹងអាយុ102ឆ្នាំអាយុ103ឆ្នាំគ្មានឈឺស្អីទេញាតិញោមណានៅដើរប្រុយណាអាហ្នឹងមូលហេតុថាយើងឆ្ងល់ថាងចុះគាត់អាយុ100 100ជាងហើយហេតុអីបានជាគាត់មិនឈឺអាហ្នឹងយើងគិតទៅលើប៉ុនណាប៉ុនឧបនិស័យគេមកពីគេមិនបៀតបៀនសត្វមកពីគេមិនសម្លាប់សត្វពួកឧបនិស័យណាកុសលធម៌និងអកុសលធម៌របស់មនុស្សម្នាក់ម្នាក់ការប្រព្រឹត្តការធ្វើវាខុសគ្នាញាតិញោមណាបើយើងបៀតបៀនសត្វច្រើនសម្លាប់សត្វច្រើនយើងឈឺច្រើនអញ្ចឹងទៅហ្នឹងហើយណាហើយបើគេមិនដែរបៀតបៀនសត្វមិនដែរអីហ្នឹងគេអត់មានជំងឺមានអាពាធអីដូចយើងទេឃើញទេណានឹងកុសលផលបុណ្យឬក៏ឧបនិស័យការអន្សមនឹងវាខុសគ្នាអញ្ចឹងមនុស្សយើងនោះណាអញ្ចឹងកុំញាតិញោមយល់ច្រឡំថាអើយវាគ្មានទេឲ្យតែចាស់នឹងឈឺហើយអញ្ចឹងបានអាត្មាថាមានចាស់ខ្លះចាស់ឈឺហើយចាស់ខ្លះនឹងចាស់អត់ឈឺទេណាដូចជាលោកយាយបារាំងនៅវត្តអាត្មានឹងញាតិញោមអាយុ104ឆ្នាំហើយនៅដើរសុំទានគេផលញាតិញោមហេតុអត់ដែរចេះឈឺអីទេនឹងឃើញទេញាតិញោមចាណាមើលអត់ដែរចេះឈឺអីទេអានឹងមូលហេតុអីមូលហេតុថាមកពីគាត់នឹងមានបុណ្យមានកុសលច្រើនមិនបៀតបៀនមិនសម្លាប់សត្វនឹងឯងអញ្ចឹងយើងឈឺច្រើននឹងកុំបៀតបៀនសត្វកុំសម្លាប់សត្វញាតិញោមយាយយាយអើយអឺញាតិញោមហ្នឹងហើយញាតិញោមទាំងអស់គ្នាណោះហ្នឹងហើយកុំសម្លាប់សត្វកុំបៀតបៀនសត្វឲ្យសោះចាប់ពីពេលហ្នឹងទៅអានឹងកាយទុច្ចរិតហ្នឹងទី1គឺសំដៅទៅលើការសម្លាប់សត្វហ្នឹងណានឹងហើយកាយទុច្ចរិតទី2គឺសំដៅទៅលើការលួចទ្រព្យគេហ្នឹងហើយយើងលួចទ្រព្យគេយើងយកអីទៅលួចយកចិត្តយើងទៅលួចយកខ្លួនយើងទៅលួចគឺឬក៏យកអីទៅលួចណាយើងសម្លាប់សត្វក្តីយើងលួចទ្រព្យគេក្តីយើងត្រូវប្រើកាយមានដៃមានជើងអីហ្នឹងទៅលួចគេឆក់ប្លន់អីគេអីចឹងទៅហ្នឹងហើយណាអញ្ចឹងការលួចការឆក់ការប្លន់ហ្នឹងលោកឲ្យឈ្មោះថាកាយទុច្ចរិតការប្រព្រឹត្តអាក្រក់ដោយកាយណាកាយហ្នឹងគឺសំដៅនៅក្នុងទូរូបរាងកាយមនុស្សយើងទាំងអស់ហ្នឹងហើយមានខ្លួនមានមុខមាត់ដៃជើងទៅជាចំហអីហ្នឹងអាហ្នឹងលោករាប់ចូលថាកាយហើយវាស្ថិតនៅក្នុងទូកាយទាំងអស់ហ្នឹងហ្នឹងហើយអញ្ចឹងកាយទុច្ចរិតទី2ហ្នឹងកុំឲ្យហ្នឹងហើយកុំឲ្យលួចរបស់គេហើយញាតិញោមយាយយាយតាតាទាំងអស់គ្នាញាតិពធអើយញាតិញោមហ្នឹងហើយដែលស្ដាប់តាមវត្ថុរតយោអីអីនោះធ្លាប់លួចគេទេញាតិញោមអឺញាតិញោមសង្ស័យធ្លាប់ធ្វើជាចោលប្លន់ចោលលួចចោលឆក់អីដែរមិនដឹងទេញាតិញោមនោះហ្នឹងហើយធ្លាប់លួចគេទេអ្នកអើយអ្នកហ្នឹងហើយអ្នកញាតិពធទាំងអស់គ្នានឹងដែលកំពុងស្ដាប់តាមវត្ថុរិទ្ធជោអីហ្នឹងធ្លាប់ហ្នឹងញាតិញោមណាធ្លាប់លួចធ្លាប់ឆក់ប្លន់គេទេហ្នឹងអញ្ចឹងអាការលួចឆក់ប្លន់អីហ្នឹងណាព្រះអង្គសម្ដែងថាយើងកើតជាតិណាណាយើងខ្វះនៅទ្រព្យសម្បត្តិហ្នឹងហើយហើយបើយើងមានទ្រព្យសម្បត្តិហ្នឹងវាចេះតែហិនហោយវាចេះតែវិនិច្ឆ័យអន្តរាយដោយប្រការអ្វីផ្សេងផ្សេងអីចឹងទៅអាហ្នឹងហើយទោសនៃការលួចទ្រព្យគេហ្នឹងឯងអញ្ចឹងកុំលួចញាតិញោមណាហ្នឹងហើយទោះបីរបស់គេមានតម្លៃឬមួយក៏របស់គេដែលគ្មានតម្លៃអីអីហ្នឹងក៏ដោយហ្នឹងហើយណាបើយើងឃ្លានបើយើងចង់បានវាមិនទៅអស់ចាអីប្រមាណទេណាហាមាត់សុំគេទៅហ្នឹងណាបើគ្មានលុយទេអញ្ចឹងសុំគេទៅហ្នឹង
ណាហើយបើសុំគេមិនឲ្យនឹងទិញគេទៅហ្នឹងហើយហើយបើទិញគេមិនបាននឹងគេមិនលក់ឲ្យឬក៏សុំគេមិនឲ្យនឹងមកសុំលោកពៅសួតម្ដងទៅចាំលោកពៅសួតនឹងឲ្យញាតិញោមអើយណាអឺញាតិញោមហ្នឹងហើយអញ្ចឹងកុំណាកុំលួចកុំឆក់ប្លន់អីគេទៀតណាហ្នឹងហើយវាជាអំពើមិនល្អទេណាវាជាអំពើនាំទុក្ខទោសអន្តរាយអីផ្សេងផ្សេងដាក់ក្នុងខ្លួនឯងហ្នឹងហ្នឹងអាហ្នឹងកាយយទុចរិតទីប្រមាណហ្នឹងញាតិញោមណាអឺញាតិញោមណាញាតិបធัวណាប្រុសស្រីមីម៉ាយកំមុំកំឡោះអីអីទាំងអស់គ្នាហ្នឹងណោះហ្នឹងហើយកាយយទុចរិតទីប្រមាណហើយញាតិញោមអើយអ្នកអើយអ្នកកំពុងស្ដាប់ហ្នឹងណោះហ្នឹងហើយទីប្រមាណហើយកាយយទុចរិតហ្នឹងហ្នឹងណាទី2ហើយហ្នឹងហើយអញ្ចឹងបានអាត្មាថាកាយយទុចរិតមាន3អញ្ចឹងសំដែងដល់ចំណុចទី2ហើយអញ្ចឹងឈានទៅដល់ចំណុចទី3ណាកាយទុច្ចរិតទី3ចុងក្រោយហ្នឹងណាញាតិញោមណាកាយទុច្ចរិតទី3ហ្នឹងគឺព្រះអង្គសម្ដែងថាការប្រព្រឹត្តខុសនៅក្នុងកាមគុណញាតិញោមណាកាមគុណណាការប្រព្រឹត្តខុសនៅក្នុងកាមគុណញាតិញោមយល់ហើយណានឹងពាក្យថាកាមគុណហ្នឹងគឺជាការត្រេកត្រអាលនៅក្នុងណាភ្លើងកិលេសភ្លើងតណ្ហានឹងរវាងមនុស្សប្រុសរវាងមនុស្សស្រីអីចឹងទៅអាហ្នឹងឯងការប្រាថ្នានៅកាមគុណនោះនឹងអញ្ចឹងណានៅក្នុងការប្រព្រឹត្តខុសនៅក្នុងផ្លូវកាយអាកាមគុណហ្នឹងគឺព្រះអង្គមិនឲ្យយើងទៅរំលោភបំពានទៅលើប្រពន្ធទៅលើកូនអ្នកដតីទេនឹងសម្រាប់អ្នកដែលយើងមានប្រពន្ធណាញាតិញោមហ្នឹងហើយត្រឹមតែប្រពន្ធយើងទៅបានហើយមិនចាំបាច់ទៅណាលោភឬមួយក៏ទៅដល់ចាប់បខិតបខំកូនគេទេណាញាតិញោមណានឹងវាជាអំពើខុសវាជាអំពើបាបហ្នឹងហើយប៉ុន្តែយើងបច្ចុប្បន្នហ្នឹងញាតិញោមមើលព័ត៌មានទៅហ្នឹងហើយភាកច្រើនឥឡូវហ្នឹងស្អីស្អីទេញាតិញោមហើយឥឡូវហ្នឹងវល់ពេញសង្គមហ្នឹងអស់ហ្នឹងជាស្អីស្អីទេណោះហ្នឹងហើយអាខ្លះហ្នឹងមានប្តីហើយទៅរកប្រុសហ្នឹងទៀតឃើញទេហ្នឹងហើយមានប្តីការស្របច្បាប់អីនៅជាមួយគ្នាមានកូនចៅអីហើយហ្នឹងទៅដេកប្រទេសសំណាក់មានប្រុសមានឆ្មោលអីអីនោះឃើញទេនឹងគេថតផុសគេពលមានគេទៅយកអីនោះញាតិញោមមើលទៅហ្នឹងហើយហើយបើខាងប្រុសនោះគេចឹងដែរហ្នឹងហើយតែខ្លួនឯងមានប្រពន្ធមានកូនមានចៅអីនឹងហើយអូតដាល់តណាតណៃប្រាប់គេខ្ញុំកំឡោះទេហ្នឹងហើយខ្ញុំកំឡោះទេហើយដល់ពេលអ្នកនោះឮថាខាងណៃកំឡោះមិនស្រឡាញ់ហ្នឹងហើយហើយដល់ពេលស្រឡាញ់ទៅចាប់ផ្ដើមមានស្នេហាជាមួយគ្នាជាមួយអីចឹងទៅហ្នឹងហើយណាអូនបងផ្អែមល្ហែមចេះចុះណាជ្រុលជ្រុះជាមួយគ្នាចេះចុះមានកូនមានចៅបែរជាប្រពន្ធដើមគេមករឿងណោះឃើញទេហ្នឹងហើយគេមករឿងថានាងឯងយកប្តីខ្ញុំណាលួចប្តីខ្ញុំហើយគេថាឲ្យខាងប្រុសហ្នឹងថាកបតប្រពន្ធកូនចៅអីចឹងទៅឃើញទេណាសង្គមយើងបច្ចុប្បន្នហ្នឹងមានច្រើនណាស់ញាតិញោមនៅក្នុងស្រុកយើងហ្នឹងណាញាតិញោមដែលតាមដានពលរដ្ឋមានសង្គម Facebook មានណា YouTube មានណា TV អីញាតិញោមតាមដានមើលទៅហ្នឹងហើយណាអាប្តីហ្នឹងក៏បាត់ប្រពន្ធទៅណាហើយអាប្រពន្ធហ្នឹងក៏បាត់ប្តីទៅឃើញទេណាមានស្រីមានប្រុសរៀងខ្លួនអីចឹងទៅហ្នឹងណាហើយបើរឿងណាស្រីវាមិនសូវប្រមាណទេមនុស្សស្រីព្រោះមនុស្សស្រីមិនសូវជាក្បត់
ឬក៏រកក្រៅអីនឹងដូចមនុស្សប្រុសហើយប៉ុន្តែមនុស្សប្រុសយើងនឹងទេហ្នឹងហើយអញ្ចឹងសូមអភ័យទោសចំពោះញោមតាតាប្អូនប្រុសប្រុសបងប្រុសប្រុសផងមិនបានកាន់ជើងគ្នាឯងទេអ្នកអើយអ្នកហ្នឹងហើយហ្នឹងហើយជាពិសេសយើងដែលជាប្រុសប្រុសហ្នឹងណោះនឹងទៅកម្មវិធីទៅណាណៃអីហ្នឹងអូយឃើញគេស្អាតឃើញគេអីហ្នឹងណាបាច់ទេទៅនិយាយជាមួយគេសັດសក់ណារៀបចំខោអាវស្អាតបាញ់ជាងអប់ឈ្ងុយឈ្ងុយអីចឹងទៅហ្នឹងណាដើរទៅក្បែរគេហ្នឹងប្រាប់គេថាខ្ញុំកំឡោះខ្ញុំហ្នឹងមិនទាន់មានប្រពន្ធទេណាហ្នឹងហើយខាងនោះគេលឺថាកំឡោះមែនណាហ្នឹងហើយប៉ណ្ណាកំឡោះហ្នឹងមែនកំឡោះមែនតែនញាតិញោមណាកំឡោះស្មាត់ដែរកំឡោះហ្នឹងនោះហ្នឹងហើយណាហើយធម្មតាមនុស្សស្រីណាគ្នាមុននឹងដាក់ចិត្តដាក់កាយស្រឡាញ់យើងគ្នាស៊ូហើយហ្នឹងថាបងឯងមានប្រពន្ធមានកូនអីនៅម៉េចម៉ាអីចឹងទៅហ្នឹងគ្នាខ្លាចដែរតើប៉ណ្ណាតាឯងនឹងប្រុសហ្នឹងតាហ្នឹងហើយអូខ្ញុំកំឡោះទេហ្នឹងហើយហើយកំឡោះឯណាញាតិញោមអើយអាយុ30អីវិញហើយហ្នឹងជឿថាកំឡោះដែរណោះញាតិញោមណែអាត្មានឹងឆ្ងល់ថាអ្នកដែលចេះស្រឡាញ់ហ្នឹងក៏មិនចេះគិតទៀតហ្នឹងអាគ្នាអាយុ40អាយុ30អីហើយគ្នាប្រាប់ថាកំឡោះហ្នឹងជឿដែរចឹងហ្នឹងហើយហ្នឹងវាខុសអាទាំងអស់ថាគ្នាហ្នឹងហ្នឹងហើយអញ្ចឹងបានពាក្យចាស់គាត់ពោលថាវាទៀះដៃម្ខាងមិនលឺទេវាទួទៀះដៃទាំងពីរញាតិញោមណាអញ្ចឹងប្រយ័ត្នប្រយែងរឿងប្តីប្រពន្ធកូនចៅអីហ្នឹងណាបើយើងមានប្រពន្ធណាសបាយត្រេកអរថាប្រពន្ធយើងនឹងទៅគ្មានបណ្ណាគេចាប់ដាក់គុកច្បាក់អីអីនោះទេណាបើយើងមានប្តីយើងសបាយត្រេកអរជាមួយតែប្តីជាមួយអីយើងទៅណាកុំទៅបំពានលើប្រពន្ធគេលើកូនគេអានោះវាណាមានទោសនៅក្នុងបច្ចុប្បន្នហើយមានទោសនៅក្នុងអនាគតជាទៀតណាញាតិញោមគេទេណាយើងមានបាបណាយើងមានបាបអ្នកណាភូមិផងអ្នកស្រុកអ្នកភូមិនឹងគេឃើញយើងគេស្អប់គេថ្មេះតេះដៀលយើងគេថាឲ្យអីចឹងទៅហ្នឹងហើយគេចាប់ដាក់គុកដាក់ច្បាក់ដាក់ខ្នោះដាក់គ្នាអីអីចឹងឃើញទេញាតិញោមពិបាកណាស់ណាញាតិញោមណាពិបាកណាស់ហ្នឹងហើយអញ្ចឹងបានប្រាប់ផ្ដាំផ្ញើប៉ុណ្ណឹងថាណាបើយើងមានប្រពន្ធត្រេកអរជាមួយតែប្រពន្ធយើងនឹងទៅណាហើយបើយើងមានប្តីត្រេកអរជាមួយតែប្តីយើងនឹងទៅហ្នឹងហើយណាកុំទៅរំលោភបំពានអ្នកផ្សេងអ្នកដទៃអីអីសោះណាញាតិញោមហ្នឹងហើយកុំណាញាតិញោមណោះហ្នឹងហើយណាកុំឲ្យមានណាកុំឲ្យមានបញ្ហាណាញាតិញោមណោះហ្នឹងហើយអញ្ចឹងកាយទុច្ចរិតទី3ហ្នឹងគឺការប្រព្រឹត្តខុសនៅក្នុងកាមគុណហ្នឹងគឺមានន័យអញ្ចឹងណាញាតិញោមណាអញ្ចឹងញាតិញោមពុទ្ធបរិស័ទយល់ហើយណាថ្ងៃហ្នឹងគឺបកស្រាយតែអំពីកាយទុច្ចរិតមាន3ប៉ុណ្ណឹងទេហ្នឹងហើយហើយឥឡូវហ្នឹងសູ້សាដើមវិញណាកលោញាតិញោមយាយយាយតាតាយើងនឹងភ្លេចយោភ្លេចអស់ហើយមកទៅនោះហ្នឹងហើយណាកាយទុច្ចរិតមាន3ហ្នឹងមានសត្វអីខ្លះទៅញាតិញោមណាកាយទុច្ចរិត3ណានឹងការប្រព្រឹត្តអាក្រក់ដោយកាយនឹងមានសម្លាប់សត្វទី1ណាសម្លាប់សត្វបៀតបៀនសត្វនឹងណាហើយទី2ហ្នឹងគឺការលួចទ្រព្យគេណាលួចរបស់គេប្លន់របស់គេនឹងទៅណាហើយកាយទុច្ចរិតទី3ហ្នឹងគឺការប្រព្រឹត្តខុសនៅក្នុងផ្លូវកាមគុណណាបញ្ជាក់ជូនញាតិញោមសាឡើងវិញហ្នឹងហើយពូញាតិញោមខ្លះទៅក៏ស្ដាប់តួនញាតិញោមខ្លះទៅក៏មិនស្ដាប់តួនអីចឹងទៅ
ណាអញ្ចឹងញាតិញោមដែលស្ដាប់តាមវត្ថុតាមរតយោប៉ណ្ណឹងតនឯងញាតិញោមយាយយាយតាតាអើយណាអើយញាតិញោមណោះញាតិញោមណោះហ្នឹងហើយតនឯងអ្នកអើយអ្នកហ្នឹងហើយស្ដាប់តាមវត្ថុរតយោអីហ្នឹងនឹងអញ្ចឹងថ្ងៃហ្នឹងគឺបកស្រាយប៉ុណ្ណឹងណាតកតងអំពីកាយតុចរិតហ្នឹងគឺមាន3ប៉ុណ្ណឹងណាញាតិញោមអាចត្រិះរិះពិចារណាស្ដាប់បានប្រមាណយកប៉ុណ្ណឹងទៅហើយស្ដាប់ហ្នឹងណាបជាអាទិត្យណានឹងស្ដាប់ហ្នឹងស្ដាប់យកតែកន្លែងល្អល្អទៅបានហើយណាកន្លែងណាខុសកន្លែងណាមិនល្អហ្នឹងកុំយកណាបោះវាចោលទៅអ្នកអើយអ្នកហ្នឹងណាអ្នកដែលកំពុងស្ដាប់ពធរហ្នឹងឯងហ្នឹងណាអញ្ចឹងប៉ុណ្ណឹងណាអញ្ចឹងប៉ុណ្ណឹងថ្ងៃហ្នឹងបកស្រាយតកតងអំពីកាយតុចរិតហ្នឹងគឺមាន3ប៉ុណ្ណឹងណាបកស្រាយអង្គាយសេចក្តីមកពីខាងដើមខាងលើហ្នឹងណាល្មមនិងញាតិញោមទាំងអស់គ្នាអាចណាណាយកធ្វើជាកតៈក្នុងការត្រិះរិះរកផ្លូវខុសត្រូវបានហើយណាញាតិញោមណោះនឹងប៉ុណ្ណឹងហើយបន្តបន្តពីនេះទៀតអាត្មាសូមប្រកាសឈ្មោះនឹងឲ្យប្រកាសឈ្មោះក៏ដូចជាប្រស័យឈ្មោះញាតិញោមដែលបានចូលជាបច្ច័យនឹងដែលគាត់បានចូលជាបច្ច័យតកតងនឹងការផ្សាយវធក្តីណាតកតងនឹងការណាការជាវជាម៉ាស៊ីនត្រជាក់ក្តីហ្នឹងហើយពួកអី3 4 5ថ្ងៃមុនហ្នឹងអាត្មាបកោប្រកាសនឹងរឿងការជាវម៉ាស៊ីនត្រជាក់ដាក់ក្នុងបន្ទប់ផ្សាយវធហ្នឹងណាណាណាពួកបន្ទប់ក្នុងបន្ទប់ផ្សាយវធរបស់អាត្មាហ្នឹងអាម៉ាស៊ីនត្រជាក់ចាស់ហ្នឹងវាខូចហ្នឹងហើយណាហើយដល់ពេលខូចអញ្ចឹងទៅអាត្មាត្រូវការថ្មីដើម្បីដាក់ឲ្យវាត្រជាក់ណាស្រួលយើងផ្សាយធូរញាតិញោមណាកុំឲ្យឆេះណាប្រព័ន្ធការផ្សាយនេះហ្នឹងហើយពួកអីប្រព័ន្ធផ្សាយមានកុំព្យូទ័រមាន mixer មាន microphone ហ្នឹងគឺត្រូវការម៉ាស៊ីនត្រជាក់ហ្នឹងបើគ្មានម៉ាស៊ីនត្រជាក់ជំនួយវាទេយើងសំដែងយូរយូរទៅអាចឆេះញាតិញោមហ្នឹងហើយឆេះហ្នឹងហើយឆេះខូចអីអីអញ្ចឹងទៅហ្នឹងហើយអាត្មាបកោប្រកាសហ្នឹងគឺបានញាតិញោមចូលច្រើនណាស់ហើយណាញាតិញោមហ្នឹងហើយបញ្ជាក់ថាម៉ាស៊ីនត្រជាក់ដែលអាត្មាបានណាកំងក៏ដូចជាបានទិញយកមកដាក់ថ្មីនៅក្នុងបន្ទប់ផ្សាយវធហ្នឹងគឺអាត្មាបានស៊ូគេរួចហើយហ្នឹងហើយស៊ូខាងក្រុមហ៊ុនម៉ាស៊ីនត្រជាក់ជាងម៉ាស៊ីនត្រជាក់ឯហ្នឹងគេថាណាតម្លៃ350អីទេណាហ្នឹងអាថ្មីហ្នឹង350ហ្នឹងគឺល្មមប្រើហើយហ្នឹងហើយណាអញ្ចឹងញាតិញោមពុទ្ធបរិស័ទយើងទាំងអស់គ្នាអាត្មាបកោប្រកាសកន្លងមកហ្នឹងក៏គាត់បានចូលរួមច្រើនដែរណាហើយឡូវគឺអានឈ្មោះញាតិញោមដែលចូលរួមជាវម៉ាស៊ីនត្រជាក់ជាមួយអាត្មាសិនណានឹងទី1ញោមឧបាសិកាអង្គយុហ្នឹងហើយណាអង្គយុណាចូលជាបច្ច័យសម្រាប់ជាវម៉ាស៊ីនត្រជាក់ដាក់បន្ទប់ផ្សាយវធជាមួយអាត្មាហ្នឹងគឺ30,000រៀលណាហើយផ្សាយវធហ្នឹងណា10,000រៀលណានៅខាងទូលតំពូងហ្នឹងណាហើយមួយទៀតនោះគឺឧបាសិកាគីមឆេងហ្នឹងគីមឆេងហ្នឹងគឺគាត់បានចូល50,000រៀលហ្នឹងហើយណានៅខាងណាទឹកល្អក3ណាញាតិញោមហ្នឹងហើយណាហើយមួយទៀតនោះគឺញោមឧបាសិកាណាធីមធាហ្នឹងហើយព្រឹកមិញណាហ្នឹងគឺឧបាសិកាធីមធាហ្នឹងឧបាសិកាណាលីកំហូនិងឧបាសិកាអ៊ីមណាសំអនណាណាក្រុមញាតិពធរបស់គាត់ទាំង3នាក់នៅខាងណានៅខាងលិចវត្តទឹកថ្លាណោះនឹងឆ្ងាយណាស់ញាតិញោមណាពីវត្តណាទឹកថ្លាមកដល់វត្តឋានហ្នឹងប្រហែលជា20គីឡូអីជាងដែរណោះ
ហ្នឹងហើយហើយស៊ូគាត់នឹងព្រឹកមិញហ្នឹងគាត់បានយកណាយកបច្ច័យមកប្រគេនអាត្មាផ្ទាល់ហ្មងហ្នឹងហើយណាមានទាំងបច្ច័យនឹងមួយចំនួនទៅហើយមានទាំងបង្អែមមានទាំងភេសជ្ជៈមានទាំងកាហ្វេស្ករគ្រាប់មានទាំងចង្ហាន់អីអីនឹងច្រើនទៀតហ្នឹងហើយអញ្ចឹងសូមអរប្រគុណណានឹងអរគុណទៅញោមណាធៀមភាហ្នឹងហើយញោមធៀមភាណាណាញោមធៀមភាញោមលីកំហូញោមណាអ៊ីមសំអនណានៅខាងលិចវត្តទឹកថ្លា3អ្នកគ្នាគាត់ហ្នឹងណាគាត់មកជួបអាត្មាតាំងពីម៉ោង7 8ជាងណោះហ្នឹងហើយហើយ3អ្នកគ្នាគាត់ហ្នឹងគាត់បានចូលរួមណាគាត់បានចូលរួមបច្ច័យសម្រាប់ជាវម៉ាស៊ីនត្រជាក់ជាមួយអាត្មាដើម្បីដាក់ក្នុងបន្ទប់ផ្សាយពធហ្នឹងគឺ30ម៉ឺនរៀលណាញាតិញោមហ្នឹងហើយណាញាតិញោមដែលមកព្រឹកមិញ3អ្នកហ្នឹងហើយសិតតែចាស់ចាស់ញាតិញោមហើយស៊ូទៅអាយុម៉ាន8ហើយដូចកូនណាណាហុកហើយចាត់ហើយនឹងអាចសិតតែច្រើនអស់ហើយហើយណាគាត់លះបង់ណាពេលវេលាលះបង់ណាណាការចំណាយការធ្វើដំណើរអីហ្នឹងមិនចិត្តណាញាតិញោមណានៅខាងលិចវត្តទឹកថ្លាទៀតណោះណាមិនត្រឹមវត្តទឹកថ្លាទេនឹងហើយមកជិះផាសអេផាអីមកហើយគាត់ចាស់ចាស់ហើយញាតិញោមមើលនឹងហើយដើម្បីណាចូលរួមជាមួយអាត្មានឹងអញ្ចឹងសូមឲ្យញោមបានមគ្គបានផលណាញោមណានឹងណាញោមបាសិកាធីមធាញោមបាសិកាលីកំហូញោមបាសិកាអ៊ីមសំអននឹងណាទាំង3អ្នកនឹងញោមប្រាថ្នាសម្បត្តិណាប៉ុណាឲ្យបានសម្រេចឲ្យបានសុខបានចម្រើនដូចញោមប្រាថ្នាទៅចោះនឹងណាហើយមួយទៀតនោះគឺញោមបាសិកាសេងសុជាតាហ្នឹងហើយណាសេងសុជាតាព្រមទាំងប្អូនប្អូនណានៅអូបៃក្អមណានៅអូបៃក្អមនឹងគឺទាំងផ្សាយពធនឹងផងណាទាំងចូលជាបច្ច័យសម្រាប់ជាវម៉ាស៊ីនតិចជាមួយអាត្មានឹងផងនឹងគឺតម្លៃ50,000រៀលណាគាត់ចូល50,000រៀលហ្នឹងហើយនៅខាងអូបៃក្អមណាហើយមួយទៀតនោះគឺញោមបាសិកាណាផិនយ៉ានហ្នឹងណាញោមបាសិកាផិនយ៉ានហ្នឹងគឺគាត់ស្នាក់នៅវត្តឋានហ្នឹងដែរទេណានឹងណាគាត់ដឹងថាអាត្មាជាវម៉ាស៊ីនតិចដើម្បីដាក់ណាបន្ទប់ផ្សាយពធស្រួលអាត្មាផ្សាយធัวទៅកាន់ញាតិញោមស្ដាប់អញ្ចឹងណាពីម្សិលមិញហ្នឹងអបាសិកាផិនយ៉ាហ្នឹងគាត់ចូល20,000រៀលណាសម្រាប់បច្ច័យជាវជាម៉ាស៊ីនត្រជាក់ហ្នឹងណាហើយមួយទៀតហ្នឹងញោមអបាសិកាស៊ុនហ៊ួយណាអបាសិកាស៊ុនហ៊ួយហ្នឹងក៏នៅវត្តឋានដែរហ្នឹងណាគាត់បានចូលជាម៉ាស៊ីនត្រជាក់ជាមួយអាត្មាហ្នឹងជាវម៉ាស៊ីនត្រជាក់ជាមួយអាត្មាដើម្បីដាក់បន្ទប់ផ្សាយពធហ្នឹងគឺ20,000រៀលដែរនឹងញោមអបាសិកាស៊ុនហ៊ួយនឹងញោមណាផិនយ៉ាហ្នឹងម្នាក់20,000ហ្នឹងណាហើយមួយទៀតហ្នឹងគឺក្មួយណាអីក្មួយអីប្អូនញោមមកបាសិកាផិនយ៉ាគឺញោមផិនអីទេណាអាត្មាផ្លេចបានហើយញោមផិនណាផិនឆេងផិនអីទេនឹងគាត់ចូល10,000ដែរហ្នឹងហើយដឹងថាប្អូនញោមផិនយ៉ាហ្នឹងហ្នឹងហើយទាំងអស់គ្នា3អ្នកគ្នាគាត់ហ្នឹងបានបច្ច័យហ្នឹងគឺ50,000ទាំងអស់ហ្នឹងណាហ្នឹងគាត់បានចូលជាវជាម៉ាស៊ីនត្រជាក់ជាមួយអាត្មាហើយញោមមកបាសិកាផិនយ៉ាននឹងញោមមកបាសិកាសុនហួយហ្នឹងគាត់ទាំងពីរអ្នកនៅវត្តឋានហ្នឹងស្នាក់នៅវត្តឋានក្បែរកុដិអាត្មាហ្នឹងណាពួកគាត់ទាំងពីរអ្នកហ្នឹងតែងតែចូលរួមសបផ្សាយពធហ្នឹងជាមួយអាត្មាហ្នឹងរៀងរាល់ខែហ្នឹងហើយណាមិនថាតិចមិនថាច្រើនទេត្រូវតែចូលអញ្ចឹងសូមអរគុណនិងអរប្រគុណញោមផងណាជាពិសេសញោមផិនយ៉ានណានឹងឲ្យតែថ្ងៃសិលថ្ងៃឧបោសថសិលនឹងកាន់กระดาษមួយហើយនឹងទៅលើសាលាប្រម៉ែប្រមូលញាតិពធនឹងចូលរួម
ណាបកោប្រកាសផ្សាយពធសម្រាប់ផ្សាយពធផ្សាយអានឹងគឺបានប្រមាយប្រមោនឹងដែរនឹងសូមអរគុណញោមធំធំផងនឹងហើយអញ្ចឹងបច្ច័យញាតិញោមទាំងអស់គ្នាដែលញាតិញោមសប្បុរសធម៌យើងចិត្តឆ្ងាយដែលបានចូលណារូមជាបច្ច័យសម្រាប់ជាវជាម៉ាស៊ីនត្រជាក់នឹងគឺចិត្តគ្រប់ហើយណាញាតិញោមណោះនឹងឥឡូវនឹងបាន200អីជាងហើយនឹងហើយណានៅខ្វះតែ100ជាងអីទៀតទេណានឹងហើយអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទណារុះរាន់ឡើងពួកអីណាបន្ទប់ផ្សាយពធអាត្មាបើគ្មានម៉ាស៊ីនត្រជាក់ទេมันអាចផ្សាយកើតទេនឹងពួកអីរឿងការផ្សព្វផ្សាយពធត្រូវតែមានម៉ាស៊ីនត្រជាក់ដាក់នឹងហើយដើម្បីឲ្យវាដំណើរការតាក់ទងនឹងប្រព័ន្ធបច្ចេកទេសតាក់ទងនឹងប្រព័ន្ធកុំព្យូទ័រ mixer microphone ឯអីហ្នឹងណានឹងហើយបើគ្មានប្រព័ន្ធកុំព្យូទ័រអីចឹងទេវាអាចឆេះញាតិញោមណាវាអាចឆេះនឹងណាហើយកាលណាបើឆេះទៅចាប់ហើយញាតិញោមលែងលឺសំឡេងអាត្មាផ្សាយធัวត្មងណាអញ្ចឹងញាតិញោមចូលបន្តិចបន្តិចម្នាក់មកណាថ្ងៃដើម្បីបានដាក់ណាជាវម៉ាស៊ីនត្រជាក់ដាក់បន្ទប់ផ្សាយពធហ្នឹងគឺផ្សាយធัวមិនមែនឲ្យអាត្មាស្ដាប់ទេគឺឲ្យញាតិញោមស្ដាប់ទេហ្នឹងហើយណាអញ្ចឹងទិញយកមកដាក់បន្ទប់ផ្សាយពធហ្នឹងគឺសម្រាប់ផ្សាយធัวហ្នឹងហើយណាតែកាន់ញាតិញោមប្រុសប្រុសស្រីស្រីយាយយាយតាតានឹងស្ដាប់ណាញាតិញោមហ្នឹងហើយអញ្ចឹងសូមញាតិញោមទាំងអស់គ្នាអញ្ជើញណាចូលរួមតាមកម្លាំងសទ្ធាណាញាតិញោមណាហ្នឹងហើយម្នាក់មួយរៀល2រៀលអីតាមណាតាមសទ្ធាជ្រះថ្លានៅក្នុងការធ្វើនៅក្នុងការជឿនឹងទៅហ្នឹងហើយណាហើយមួយទៀតញាតិញោមពុទ្ធបរិស័ទដែលមានបំណងចង់បានលេខថ្មឬក៏ណាចង់បានណាលេខថ្មអីហ្នឹងញាតិញោមអាចណាត្រង់ត្រាប់ស្ដាប់ណាឬមួយក៏ប្រទៀងស្ដាប់យកលេខថ្មនៅចុងម៉ោងហ្នឹងហើយនៅពេលបន្តិចទៀតចុងម៉ោងថ្មចប់កម្មវិធីហ្នឹងគឺណាខាងសហការីវិទ្យុណាមានញោមកុសលដែលគាត់នៅកាន់កាប់នៅកន្លែងវិទ្យុហ្នឹងគាត់បានចាក់ផ្សព្វផ្សាយលេខថ្មលេខអីឲ្យហើយអញ្ចឹងញាតិញោមមកចង់ចូលរួមជាបច្ច័យជាអីជាម៉ាស៊ីនត្រជាក់ជាមួយថ្មសម្រាប់ដាក់បន្ទប់ផ្សាយពធហ្នឹងញាតិញោមអាចតាកតងមកមកណាញាតិញោមណាហ្នឹងហើយណាគឺលេខថ្ម071ណា75 25 172ណាបញ្ជាក់ជូនញាតិញោមម្ដងទៀតណា071ណា75 25 172អាហ្នឹងប្រព័ន្ធ97ណាញាតិញោមណា071ហ្នឹងណាហើយមួយខ្សែទៀតគឺប្រព័ន្ធសារខាតឬមួយក៏12ណាញាតិញោមណាប្រព័ន្ធសារខាតឬមួយក៏12ហ្នឹងគឺញាតិញោមកាន់មួយខ្សែទៀតទៅណា011ណា22 54 61ណាបញ្ជាក់ម្ដងទៀត011ណា22 54 61ណាហ្នឹងលេខថ្មមានពីរប្រព័ន្ធនឹង97ក៏មាន12ក៏មានញាតិញោមចង់ខលមកប្រព័ន្ធមួយណាក៏បានដែរឬមួយក៏ញាតិញោមស្ដាប់តាមវិទ្យុរ៉ាឌីយ៉ូអីអីញាតិញោមកត់លេខកត់អីថ្មមិនទាន់ញាតិញោមអាចប្រទៀងស្ដាប់លេខថ្មនៅពេលចុងម៉ោងណាពេលដែលចុងម៉ោងចប់ម៉ោងចប់អីថ្មហ្នឹងគឺណាខាងសហការីវិទ្យុមានញោមកុសលអីហ្នឹងគាត់ចាក់លេខថ្មហ្នឹងឲ្យម្ដងទៀតហើយណាញាតិញោមអញ្ចឹងញាតិញោមត្រៀមកត់នៅពេលក្រោយទៀតក៏បានណាហើយមួយទៀតញាតិញោមទាំងអស់គ្នាដែលមានវត្តមានឬក៏ណាមានប្រទះសបែងកលែងកឡុកអីញាតិញោមនៅស្នាក់អាស្រ័យនៅភ្នំពេញហ្នឹងហើយណាស្នាក់អាស្រ័យនៅភ្នំពេញនៅអីហ្នឹងញាតិញោមអាចមកជួបថ្មផ្ទាល់បានដោយព្រឹកមិញអញ្ចឹងហ្នឹងហើយមានញោម
ណាឧបាសិកាធីមធាញោមឧបាសិកាលីកំហួយអាលីកំហូឧបាសិកាអ៊ីមសំអនអីជាដើមអញ្ចឹងទៅឃើញទេណាផ្ទះគាត់នៅភ្នំពេញនៅអីអញ្ចឹងទៅគាត់បានណាជួលជាផាសអេបណាឬក៏មានយានយានយានជំនិះខ្លួនឯងអញ្ចឹងមកមកហ្នឹងហើយមកជួបថ្មបតលទៅណាឲ្យបានឃើញមុខលោកពៅសួតស្គាល់មុខលោកពៅសួតនឹងផងអ្នកអើយអ្នកហ្នឹងហើយអ្នកខ្លះហ្នឹងឮតែសំឡេងអញ្ចឹងទៅណោះហ្នឹងញាតញោមខ្លះអ្នកខ្លះអ្នកដែលស្ដាប់នោះណាហ្នឹងហើយណាអ្នកញាតពធរនោះឮតែសំឡេងអីចឹងមិនដែលបានឃើញមុខឃើញប្រភពអីទេហ្នឹងអញ្ចឹងពេលណាទំនេរអីទំនេរហ្នឹងអាចមកជួបអាត្មាបានណាញាតញោមណោះហ្នឹងហើយណាអាត្មាសប្ងៃហ្នឹងគឺណាអាត្មាគួងនៅវត្តហាន់ណាកុដិលេខ1ណាញាតញោមណាអាត្មាគួងនៅវត្តឋានកុដលេខ1ស្ថិតក្នុងសង្កាត់ទន្លេបាសាក់ណាខណ្ឌចំការមនរាជធានីភ្នំពេញវត្តដែលអាត្មាគួងនៅសប្ថ្ងៃហ្នឹងណាគឺនៅខាងជើងស្តុបចំការមន100ម៉ែត្រណាញាតិញោមណាអញ្ចឹងញាតិញោមនៅភ្នំពេញហ្នឹងស្គាល់ហើយនឹងណាចង់មកជួបផ្ទាល់មកជួបប្រភពអីអីផ្ទាល់ហ្នឹងបានប៉ុន្តែមកប្រាប់បើហើយកុំឲ្យដៃសទេណាញាតិញោមហ្នឹងហើយណាមិនមកអីបានបាយមកស្រាក់សំឡមកស្រាក់ហ្នឹងក៏បានដែរញាតិញោមហើយលេងមកលេងលោកមកដៃទៅទេហ្នឹងវើហើយអ្នកអើយអ្នកហ្នឹងហើយសូមអ្នកកុំចង់ឲ្យសោះអ្នកណអើញាតិញោមណោះហ្នឹងហើយណាអញ្ចឹងប៉ុណ្ណឹងណាញាតិញោមអញ្ជើញចូលរួមណាជាវជាបច្ច័យជាអីសម្រាប់ការជាវម៉ាស៊ីនត្រជាក់ហ្នឹងហើយដាក់បន្ទប់ផ្សាយពធហ្នឹងជួយថ្មផងណាញាតិញោមហ្នឹងហើយនៅខ្វះតិចតួចទៀតទេនឹងខ្វះតែ100អីជាងអីទៀតទេណាហ្នឹងហើយខ្វះ100ជាងអីទៀតទេហ្នឹងពួកញាតិញោមចូលក្រៅក្រៅចូលច្រើនច្រើនអីហើយឥឡូវនៅខ្វះតែ100 100ជាងអីទៀតទេអញ្ចឹងញាតិញោមអាចចូលតាមកម្លាំងសទ្ធាបានណាញាតិញោមនឹងប៉ុណ្ណឹងចុះណាឥឡូវឃើញថាណាដល់ម៉ោងការវេលានឹងបញ្ចប់ណាបធូរហើយហ្នឹងហើយក៏ប៉ុន្តែមុនបញ្ចប់អាត្មាសូមជូនបុណ្យកុសលដែលធ្លាប់បានបំពេញបានធ្វើកន្លងមកហ្នឹងណាហ្នឹងហើយសូមជូនដល់ញាតិញោមប្រុសស្រីទាំងអស់គ្នានឹងដែលកំពុងស្ដាប់តាមវិទ្យុរដ្ឋយោទូរស័ព្ទអីអីហ្នឹងណាសូមឲ្យបានមាក់បានផលស្មើស្មើនឹងអាត្មាណាញាតិញោមហើយញាតិញោមប្រាថ្នាសម្បត្តិណាឬមួយក៏ប៉ណាមួយសូមឲ្យបានសម្រេចដូចញាតិញោមប្រាថ្នាណាញោមណាហ្នឹងហើយណាញោមប្រាថ្នាសម្បត្តិណាហ្នឹងហើយសម្បត្តិមនុស្សសម្បត្តិទេវតាអីអីហ្នឹងសូមឲ្យបានសម្រេចផងហើយសូមឲ្យអនាគតជាតិរបស់ញោមណាសូមឲ្យបានរួចចាកផុតទុក្ខគ្រប់គ្នាហើយនៅក្នុងអនាគតជាតិថ្មីនោះគឺទៅចាប់បដិសន្ធិចាប់កំណើតថ្មីគឺតួនណាតួនសាសនាព្រះសិអាមេត្រីបានស្ដាប់ពធូណាព្រះអង្គមួយគៀថាពីរគៀថាគ្រប់គ្នាណាញាតិញោមណាសូមអនុមោទនានឹងដូច្នេះនៅពេលនេះណាទូព្រះបង្គំណាខ្ញុំព្រះអង្គណាព្រះភិក្ខុវិរយៈធម្មោណាពៅសួតណាសូមក្រាបថ្វាយបង្គំលាណានឹងចម្រើនពោលាជួបញាតិញោមនៅថ្ងៃស្អែកតាមពេលវេលានឹងម៉ោងដដែលសូមអនុមោទនា